បាទរីករាយទស្សនាបការប្រកួតគូពិសេសទី3ទឹកទី1បង្គោលក្រហមរដ្ឋធីនំណូបង្គោលខៀវបាទប្រុសសំណាងបាទក្រហម19ឆ្នាំបាទខៀវទៅតែ17ឆ្នាំទេប្រុសសំណាងតើកំពួរបាទខ្ពស់ល្អណាបាទប្រុសសំណាងនេះបាទឡើងទី1ដល់ចូលបាទពីរដ្ឋធីនំណូបាទតតសាមពីនំណូវៃឆ្វេងពីប្រុសសំណាងតតឆ្វេងឆ្វេងសាមអូយយ៉ាងម៉េចចេះបាទទឹកទី1កាច់បោកផ្ដួលគ្រាំងបាទលន់ណាអើសំណាងគេគោះជើងអាវុធវាជើងចាប់ជើងបានលើកបាសត្រង់នេះអត់បាសទេអូទាត់ស្ដាំពីនឹមណូបាទចូលទាត់ឆ្វេងពីប្រុសសំណាងទាត់ស្ដាំពីនឹមណូទាត់ឆ្វេងពីប្រុសសំណាងវៃឆ្វេងស្ដាំសោះពីនឹមណូទាត់ស្ដាំពីនឹមណូអូយអើថ្ងៃនេះនេះល្អមើលគ្រប់គូតែម្ដងបងប្អូនបាទល្អមើលតែមែនទែនអូវៃឆ្វេងជាបន្តពីប្រុសសំណាងទាត់ឆ្វេងប្រុសសំណាងចាប់ជើងបានបាយជើងដួលពេញបាយជើងដួលពេញបាទងើបអ្វីប្រកួតជាបន្តទៀតអោតួស្ដាំពីរដ្ឋធីនំណូនំណូដល់ចូលតួស្ដាំមួយទៀតពីនំណូតួស្ដាំពីនំណូតួស្ដាំពីនំណូតួសងពីប្រុសសំណាងដែលគេទល់ដួលភីងយើងមកវិញប្រគួតជាបន្តតួស្ដាំពីនំណូតួស្ដាំពីនំណូវ៉ៃស្ដាំពីនំណូតួឆ្វេងប្រុសសំណាងចាប់ជើងបានតួជើងក្រោមអត់ត្រូវណែបាទបងមិនចេះបាទគូនេះអេមកថ្ងៃនេះដូចណាត់គ្នាមកពីណាយ៉ាងមកមកគូដល់ហើយតតជើងក្រោមជាបន្តមកពីនំណូតតស្ដាំពីនំណូតតស្ដាំពីនំណូតតឆ្វេងប្រុសសំណាងតតស្ដាំពីនំណូបត់កាយឆ្វេងតតឆ្វេងថែពីប្រុសសំណាងអូហូយដល់ចូលមកអាចតែបិឆាកលែងខ្លួនមកមិនតែខុសតិចបងប្អូនអើយខុសតិចខុសតិចបាទឥឡូវប្រគួតជាបន្តទៀតបាទដល់ចូលវ៉ៃស្ដាំពីនំណូវ៉ៃស្ដាំពីនំណូអូធាក់ទល់មួយទៀតពីរដ្ឋីនំណូវ៉ៃស្ដាំសងពីប្រុសសំណាងបោះឆ្កងវ៉ៃឆ្វេងប្រុសសំណាងវ៉ៃឆ្វេងពីនំណូធាក់ទល់មួយពីប្រុសសំណាងនំណូឡើងចូលទាត់ស្ដាំមួយទៀតអូទៅទៀតហើយទៅទៀតទាត់ឆ្វេងពីប្រុសសំណាងវ៉ៃពួរទឹកពីនំណូចាប់មកឆ្កងឆ្កងជាបន្តប្រុសសំណាងវ៉ៃឆ្វេងពីនំណូអូបាយជើងអានេះកាច់តែច្រាស់បាទដួលភីងតែម្ដងកំឡាំងដល់ហើយបាទទឹកទី1នេះកំឡាំងពេញពុកដូចគ្នាអើឥឡូវដល់ចូលដល់ចូលធាក់ឆ្វេងពីនំណូធាក់32ប្រុសសំណាងហើយទៀតតតសំពីនំណូអើលូក32ប្រុសសំណាងតតឆ្វេងពីប្រុសសំណាងធាក់ទល់តតសំពីនំណូវ៉ៃសំពីនំណូនំណូដល់ចូលធាក់ទល់ចាប់ជើងបានអូយបើបញ្ចៃគេទៅនេះគេដល់លោកគ្រូព្រំស្រ័យអាសាប្រើណាបងប្អូនអើយបើក្បាច់នេះមានលេសាយទេតែចូលគេដល់ទៅទៅហើយបើបានវិញបុយអត់តោះសាមីនំណូបោះជូសាមីទៀតអើយຕົកជាប់រីយ៉ាណាអត់ទៅទីណាយនំណូដេញហើយនំណូដេញស្រីពស់ទឹកទាត់ជើងក្រោមទាត់មួយទៀតពីនំណូអោអោអោវាយពស់ទឹកឆ្វេងអើយអោចាមែនបាទលោកអញ្ញាក្រាធ្វើការរាប់ជាលើកទី1ទៅប្រសងាមអោ5 6 7 8 8មកបាទឯបន្តការប្រកួតទីបានទី1តាយណាកោជាប់ទឹកទី1លម្អបងប្អូនបាទសូមពេលវេលាសម្រាប់បន្តិចសិនទឹកទី2បន្តដំណើរមកដល់ទឹក2ចូលមកបាត់ចូលបាត់យកតែម្ដងពីប្រុសសំណាងទាត់ឆ្វេងធាក់កាត់បាត់ឆ្វេងឆ្វួយធ្ងន់ណាស់ធាក់ស្ដាំថែមទាត់ឆ្វេងថែមចាប់ជើងបានបាត់ទួនទួនទាត់លើកាត់កែងអូយអាប្រុសសំណាងចង់យកទាំងដើមទាំងកាដើរចូលពីនំណូនៅទាត់ឆ្វេងស្ទាត់ជើងបានកាច់ផ្ដួលពីនំណូណែនេះហើយបាទគេហៅថាអ្នកប្រយុទ្ធគុំខ្មែរដើរចូលមួយមួយគៀងគៀងសិនគៀងគៀងសិនរកកន្លែងទាត់ស្ដាំទាត់ស្ដាំបាត់ស្ដាំចាប់ជើងបានខាវលើឆ្វេងបាត់ស្ដាំថែមមួយទៀតចង្គង់រៀងខ្លួនចង្គង់ស្ដាំ
អូយនំនោមាត់ល្អមែនទែនអាចូលគៀងគៀងតិចសិនអាតតស្ដាំឆក់ស្ដាំសងមកវិញឆ្វេងស្ដាំពីប្រុសសំណាងតបឆ្វេងមកទៀតបបិប្រុសសំណាងធាក់តោស្ដាំចាប់ជើងបានមាត់ពូទឹកតោះជើងបដួរពីរទ្ធីនំនោចំហនៃការដើរចូលរបស់រទ្ធីនំនោល្អមែនទែនដើរចូលមួយមួយមាត់លើពីនំនោអាជាតតកែងបុកឆ្វេងមកវិញអត់ដល់កាក់តោឆ្វេងកាយបាត់អត់ដល់រុញបដួលតែម្ដងពីរទ្ធីនំនោនំនោដើរចូលនំនោដើរចូលមាត់ពួតទឹកស្ដាំក្រៀកបានចាក់ជង្គង់ឆ្វេងជង្គង់ឆ្វេងសងតោះជើងមកអាញាកណ្ដាលខាត់បន្តិចសិនដើរចូលមួយមួយបាជាជើងពីនំនោបាត់នំនោទាន់លើមាត់ស្ដាំពួតទឹកមាត់ឆ្វេងទៅដល់ធាក់កាត់បាល់កាយបុកសងមកវិញចកងពួនពួនតាត់ស្ដាំអូចោលហើយបាត់ស្ដាំមកដល់កែឆ្វេងសងបាត់ឆ្វេងពោះទឹកអូយអានំណូហើយនំណូអាចូលដល់ចូលជាកែពីប្រុសសំណាងនំណូចូលដល់ដល់កែចូលវិញដែរតាត់ស្ដាំកែបោកពីមកប្រុសសំណាងអាមច្ឆាកលែងខ្លួនអាតាត់ឆ្វេងស្រាស្រាលតោយោចូលកែងយើងមិញមិញមិញហើយណាគាត់នំនោតែចិនមកចូលកែងមិញមិញមកជូតថ្ងាមួយអាចូលតាត់ស្ដាំមកពីនំនោនំនោដើរចូលហើយនំនោដើរចូលហើយធ្វើជានំនោលោតលោតសិនលោតលោតសិនបាត់ចូលទៅស្ដាំតាមជួយលើអាចូលកែងបោកពីប្រុសសំឡាងអូហូយមាត់មិនដៃឆ្វេងបែកអូយបាទរបូតថ្មិញចេញពីមាត់មកដៃឆ្វេងនេះធ្ងន់មែនទែនធ្ងន់មែនទែនអូយមកប្រុសសំណាងមកយកទាំងដើមទាំងការវិញហើយអាទឹកទី2នេះនំណោដើរចូលដែរហើយនំណោនំណោចាំត្រងវិញសិនតាត់ឆ្វេងអាឡង់ស្ដាំឆ្វេងថែមស្ដាំថែមមួយទៀតមកជាងបានក្រៀកបន្តិចក្រៀកបន្តិចអញ្ញាកដាលបំបែជាថ្មីនំណោដើរចូលចំហនៅតែល្អកម្លាំងនៅមាននំណោតាត់ស្ដាំមួយជាប់ខំតាត់ឆ្វេងសងមកវិញពីប្រុសសំណាងបាត់ឆ្វេងតាមត្រាំចាក់តោស្ដាំតបស្ដាំថែមអនំណោធាក់តោឆ្វេងស្ដាំពីនំណោកែងបោអត់ដល់ពីប្រុសសំណាងចាប់ទឹកទី2សំពេវលាសម្រាប់បន្តិចសិនអូហូយបាទទស្សនាបកាប្រកួតគូពិសេសទី3ទឹកទី3យកបន្តទៀតតាត់ឆ្វេងពីប្រុសសំណាងដាក់ចូលវាយឆ្វេងតាត់ឆ្វេងថែមវាយឆ្វេងពីនំណោធាក់តោចាក់ជើងវាយពើទឹកអនំណោដេញទៅទីណាតាត់ស្ដាំពីរដ្ឋីនំណោអូនំណោដាក់ចូលតាត់ឆ្វេងចាំកញ្ចប់ការពារបានហើយអើលាន់ដល់កន្លែងខ្ញុំអធិប្បាយនេះបងប្អូនបាទលើតផោះអើអាឡតើយកបន្តទៀតអើវាយមកដៃសំលោកអញ្ញាតាឲ្យងើបមកវិញប្រគួតជិះបន្តវាយឆ្វេងពីនំណោនំណោដេញគាត់ឆ្វេងប្រសាអើវាយឆ្វេងប្រសាឆ្វេងពីនំណោនំណោដេញទៀតហើយដេញទៀតហើយបបៃទឹកពីបត់មកខាងឆ្វេងអើយបច្ចេកទេសនេះបែងជើងផ្ដួលបើបែងជើងផ្ដួលអើល្អមែនទេអរតើទីឲ្យវាយស្ដាប់ពីរទ្ធីនំណោថែមជួយជួយពីនំណោអូប្រុសសំឡាងក៏បត់កាយសងវាយជួយគេផុតតើចូលបិឆាកលេខ្លួនអូយវាលឿនណាស់លឿនណាស់បើមើលអត់ទាន់ទេបិឆាកលេខ្លួននេះមកមួយមួយបងប្អូនណាបើមិននេះចំអាចនឹងស្លាប់អូឥឡូវនំណោដើរចូលវាយជួយពីរទ្ធីនំណោអូស្ទូចំបត់កាយតែពុះពុះដងជុំម្ដាយបត់ជួយជួយសងវិញអូបត់កាយសងអូ my god wow wow មកមួយកាយនេះអូយអ
អូ7ងើបទៀតងើបទៀតអូបន្តការប្រកួតអូយអូស្ទុំមកវិញបុតកាញ់ជាបន្តបុកនេះអូសាមែនតើមកប្រសំណាងស៊ូណាបងប្អូនអើយស៊ូណាអូដាក់ចូលដាក់ចូលវៃឆ្វេងឆ្វេងសងវិញអូដេញដាច់តួតាំបោះឈូឆ្វេងថែឆ្វេងជាពីប្រសំណាងដេញតួឆ្វេងវៃឆ្វេងថែពីប្រសំណាងអូយបាទស៊ូស៊ូមកឡើយអូអូអូស៊ូចូលកន្លែងនេះខាក់គាត់វៃកាយឆ្វេងគេផុតដំណោដេញជាបន្តម្ចាស់កលខ្លួនអូយបោះឈូឆ្វេងអូមកឡើយជួចណាបាទថ្ងៃនេះអឺជាការប្រកួតមួយដ៏ល្អប្រចាំខែបាទសម្រាប់សប្តាហ៍នេះអូធាក់ទល់មកពីប្រសំណាងជាបន្តទៀតធាក់ទល់ធាក់ទល់ស៊ូចូលទាត់ស្ដាំពីរទីណាមោទាត់ស្ដាំពីណាមោទាត់ស្ដាំពីណាមោអូទៅទៅឲ្យបត់កែស្ដាចប់សពគ្រប់បាត់ទៅហើយបាទលោកអញ្ញាកណាសម្រេចបញ្ឈប់ការប្រកួតត្រឹមនេះតែម្ដងជាអង្គគូក្រោយគឺអន្តរជាតិ